ញ៉ាំដើមមួយនៅរួចក៏ប្រឈិតនៅក្នុងទឹកទី3ឥឡូវនេះយើងមកវាយមកទស្សនាការប្រកួតគូប្រដាល់ពិសេសទី4នៃជគូចុងក្រោយរួចមិត្តភាពរវាងកីឡាករកម្ពុជានិងកម្ពុជាគុំវិឆ័យពពុះក្ហមមកពីក្លឹបបងពូនតូចក៏ពិសេសឆាត់យូង911រីឯទីសំខាន់កីឡាករមកពីក្លឹបទីវិធានការដ្ឋានបងពូនតូចលេខ60បាទកងទ័ពប៉ះជាមួយទាហានហើយបាទរវាងកងពលតូចក៏ពិសេសឆាត់យូង601បាទជាមួយនឹងកងពលតូចលេខ70រួមនៅក្នុងប្រវែងទម្ងន់69គីឡូក្រាមហើយក៏អរគុណចំពោះលោកអ៊ំវ៉ាន់បាទនៅព្រៃព្រីងខាងត្បូងដែលបានឧបត្ថម្ភដល់កីឡាករទេសសំខាន់នៅទឹកប្រាក់ចំនួន20ដុល្លារសហរដ្ឋអាមេរិកហើយសូមជម្រាបការពុទ្ធជូនដល់ឯកឧត្តមមេវិជាការលោកជាការងនាយនៃរងពលទាហាននៅក្នុងអង្គភាពទាំងពីរបាទបណ្ដាអង្គភាពនៃកងពលតូចតំពិសេសឆាត់យូង911ហើយនិងអង្គភាពនៃកងពលតូចបាទលេខ60បាទទស្សនាបណ្ដាការប្រកួតដែលជឿចិត្តដឹកអារម្មណ៍រវាងកីឡាករនៃអង្គភាពទាំងពីរវិឆ័យក្ហមរីឯទេសសំខាន់ធាវខាន់មើលទៅដូចជានឹងឡើងសាច់តិចបាទរាក់មកជើងថែមសំខាន់ជីយាមណាមកជើងទៅពេញទៅដល់កម្លាំងបាទបំផាក់ចន្ទុលក្រោមរបស់កណាកោគុំវិឆ័យតែវិឆ័យសងស្នាមក្រាប់ដៃឆ្វេងស្នាមរបស់អីយ៉ូឆ្វេងមិនមុខសងបោះស្នាមថែមមួយណាស់វិឆ័យគុំស្នាមមកលើទេសំខាន់ទៀតយ៉ាងមិនដែរសំខាន់អត់មហេផោងបានឡោហើយគុំស្នាមរបស់វិឆ័យគុំទេសំខាន់បែកជើងក្រោមអីយ៉ាវិឆ័យកំពុងតែយាកាយទុកអោបព្រឹកក៏រៀងខ្លួនអោបបំប្រុងដោះដូរជើងក៏បានត្រូវបានលោកលងម្ដងដែរជាអញ្ញាក្រាលបើធ្វើការញែកបំបែកជើងលើនេះមួយជើងស្ដាំសងទៅវិញមុខឆ្វេងចូលទៅលើមុខវិឆ័យមុខសំខាន់វេថែម្ដាយទៀតមុខអីចូលពេញពេញតែម្ដងរាក់ថែមសំខាន់នៅមិនទាន់មានឱកាសសងនៅឡើយទេមកជើងកំថាអត់សងណាល្អអង្គុយគ្រឹបអត់មានស្ទៀតចេញទៅណាទេបាទអង្គុយកន្លែងរអិលនឹងតែម្ដងលាក់ផ្លែតគាត់ក្រោមយើងគាត់ថែមមុខស្ដាំហើយឆ្វេងសងទៅវិញជំទុំស្ដាំបែរជាក្រោមអត់ទួលជំឆ្វេងរបស់វិឆ័យជំទុំស្ដាំរបស់សំខាន់បានមុខឆ្វេងថែមទី1ចិត្តអស់ម៉ៅហើយវត្តទឹកសងនេះលោកស្ដាំម្ដាយចូលកតមាត់ទៀតអូមែនតើវិឆ័យរាក់មកជើងមកលើសំខាន់ឆ័យតបក្រោមមកជើងទៀតឆ្លាយទៅជាមហាសេដ្ឋីព្រមព្រៀងការបាល់អ្នកតស៊ូដ៏អស្ចារ្យនេះមកតទស្សនាទឹកទី2បាទជំនួបមិត្តភាពជាតិរវាងកីឡាករកម្ពុជានិងកម្ពុជាកំពុងហោះវុនវិឆ័យមកគូជួយទេសំខាន់អាចកាន់តែនេះបានទួលប្រាក់ឧបត្ថម្ភពីលោកលោកអ៊ំវ៉ាន់បាទនៅព្រៃព្រីងខាងត្បូងបាទទីតាំងខ្លាំងដែរបន្ទាយបាទកងពលតូចនៃកសិទ្ធបាទថាលោកអ៊ំបានឧបត្ថម្ភទឹកប្រាក់20ដុល្លារដល់កីឡាករទេសសំខាន់យ៉ាងជើងខាវឆ្វេងមុខស្ដាំដឹកត្រង់កែងស្ដាំរបស់កីឡាករទេសសំខាន់មួយក្នុងស្ដាំរបស់បាទវិឆ័យបានទឹកឆ្វេងទូលជាប់ហើយក៏ត្រូវបានលួចអាក្រាធ្វើបាទអន្តរាគមន៍ញែកបបែកគាត់ធ្វើមួយជើងរៀមឆៃសំខាន់ថយថយក៏ប៉ុន្តែដៃត្រៀមដោះដូរក្ដេកឆ្វេងស្ដាំលួចស្ដាំម្ដាយទៅវិញបាទចូលអាងកំពុះតែម្ដងវងឆៃសំខាន់បៃដោះខ្លួនសុខស្ដាំជំនុំស្ដាំរបស់វិឆៃសំខាន់ទឹកឆ្វេងមួយជើងសងវិញចាប់កាច់ជំនុំស្ដាំរបស់សំខាន់ថែមមួយជើងទៀតអរគុណទីកាជួយសកម្មភាពទីតែបៃតងអ៊ីស៊ីតាំងព្រេងកូឡាសញ្ញាតប៉ែឆ្នាំនោះថ្មីដល់ពួកគូសញ្ញាផ្កាឈូក2ទឹកត្រជាកាមេរ៉ារបស់ថ្មីព្រេងខសញ្ញាមកុដស្ប៉ាកអានតបដេងបាទគឺជាភោជនីយដ្ឋានលក្ខណៈគ្រួសារមិនមែនបារខារ៉ាអូខេឬក៏ឌីស្កូក្លឹបអូជង្គង់ថែមមីស្ទីនផលិតផលលេខ1ជង្គង់ឆ្វេងបានជង្គង់ទៀតបាទរបស់ប្រទេសថៃអាចលើឲ្យសម្រស់របស់លោកអ្នកបាទស្រស់ស្អាតសបាទស្អាតនឹងថា 100% គុំឆ្វេងយេគុំអើយបោះចូលទឹកសងទៅវិញជុំគុំឆ្វេងណែចំចំណោតយ៉ាងម៉េច
ទឹកបាទខាងស្ដាំរបស់កីឡាករទេសសំខាន់រយៈមួយជើងប៉ះធុងទឹកទៀតឲ្យលោកឆ្វេងចូលកណ្ដាលមុខស្ដាំម្នាក់ម្ដាយលោកស្ដាំមកមុខឆ្វេងថែមសំខាន់អីយ៉ាស់ថែមទៀតជំពងស្ដាំរបស់វិឆ័យឆ្វេងមុខឆ្វេងថែមជំពងមុខស្ដាំទឹកឆ្វេងសងវិញស្ដាំលោកឆ្វេងចូលកញ្ចប់បាត់លោកសងទឹកឆ្វេងមុខស្ដាំខាងស្ដាំមុខស្ដាំខាងឆ្វេងមកហើយសណ្ដាប់ដៃ3ចូលកោដៅផ្ទៃមុខរបស់កីឡាករទេសសំខាន់ពេញពេញនៅតដាចូលអញ្ចឹងបើវិឆ័យធាក់មួយយើងទៀតមកលើសំខាន់ធាក់ថែមប៉ះធុំទឹកសណ្ដាប់ដៃឆ្វេងបៃស្ដាំចូលប្រចាំបុតឆ្វេងស្ដាំ1 2ទល់ជើងទៅរួចទេអត់រួចទេលោកមជាកណ្ដាលធ្វើការជ័យមកបាយទៀតបាយជើងក្រោមជុំសងចាប់កាច់អោបចប់ទឹកទី2គុំវិឆ័យមកពីក្លឹបកងគុំនោះតពិសេសឆាត់យូង911គោលជឿទេសសំខាន់ថាកងមកពីក្លឹបកងគោលតូចលេខ70ពីដៃចូលក្រាមុខទៀតហើយតាន់ក្រោមសងក្តាប់ដៃវៃសមកវិញប្លង់លោកបានលោកបានតែម្ដងមកក្តាប់ដៃឆ្វេងរស្ដាំឆ្វេងរបស់ក្លាកងគុំវិឆ័យលោកថែម្ដងទៀតបុកឆ្វេងខាងស្ដាំរួចចេញតែម្ដងទេសសំខាន់ទទួលគឺជាកីឡាករជើងចាស់បាទនៃកងពលលេខ70បៃតងក្រៅមុខក្បាលដៃបៃតឹកសុភុងចេញទៅសក់របស់កីឡាករគុំចៃគុំស្ដាំឆ្វេងស្ដាំស្ដាំសងវិញដែរចាប់កាច់ដេញតាមនៅតែតាមខៅស្ដាំបានម្ដាយលោកឆ្វេងខៅស្ដាំទៀតលើបោះជំនុំចូលសងវិញរុញចេញលោកស្ដាំរុញចេញទៀតលោកស្ដាំខៅស្ដាំសងចូលចូលមកបាទវិនិច្ឆ័យអូយលោកនេះចូលពេញពេញទៅមុខដូចគ្នាហើយឆ្វេងទុកស្ដាំមកវិញលោកឆ្វេងឆ្វេងរៀងខ្លួនទុកស្ដាំប្រភេទនឹងបាទទៅមុខមួយដៃព្រះអាយ៉ាដៃស្ដាំរបស់កឡាកទេសំខាន់ខុនជាងបាទធ្វើឲ្យអាញាកណ្ដាលរាប់ទៅលើកឡាកមុខវិឆ័យលើកទី1នៅក្នុងទឹកទី3ទៅកណ្ដាប់ដៃរៀងខ្លួនបាទមិនឯងគេថាកណ្ដាប់ដៃពិឃាតទេសំខាន់កណ្ដាប់ដៃចូលធ្ងន់ជាងចូលកណ្ដាលមុខរបស់វងវិឆ័យពេញអ្នកកណ្ដាលរាប់បានត្រឹមតែ8ទេឥឡូវនេះទស្សនាការប្រកួតបន្តទៀតព្រោះថាពេលវេលានៃការប្រកួតសល់ជាង1នាទីទៀតទីជំនុំស្ដាំរាប់វិឆ័យថែមឆ្វេងជំនុំស្ដាំរាប់ទេសំខាន់ចាក់កាច់មួយទៀតរៀងសង្ហាចិត្តទេហើយវិឆ័យលោកស្ដាំចូលឆ្វេងថែមស្ដាំចូលផៅស្ដាំពុកឆ្វេង1 2ឆ្វេងស្ដាំទៀតជំនុំស្ដាំសងឆ្វេងរបស់វិឆ័យខាងស្ដាំអីយ៉ាខាងស្ដាំខាងឆ្វេង1 2ស្ដាំទៀតខាងស្ដាំខាងឆ្វេងគុំលោកអីយ៉ាមកយកតតគុំមកក្រាត់ក្រោមមកយើងវិឆ័យរយៈមួយយើងសមកលើសំខាន់លោកឆ្វេងសំខាន់ទត់ក្រោមវិឆ័យសោបាលលោកឆ្វេងរយៈថែមវត្តក្រោមមកយើងសងមកក្រាត់ដែរវិឆ័យបាទធាក់ទៅលើគុលផ្លូវហើយឆ្វេងឆ្វេងថែមញុលញុលមកលើទឹកមុខរបស់វិឆ័យជំពងវិឆ័យជំពងវិឆ័យជំពងឆ្វេងរបស់សំខាន់វិឆ័យបុកឆ្វេងឆ្វេងសំខាន់ជំពងឆ្វេងវិឆ័យស្ដាំសំខាន់ញុលញុលដោះដូរកែងតែរួចទេដូចយ៉ាងអស់កម្លាំងតិចហើយបាទលើកបានប្រមកលើកបាទឲ្យតែល្អមើលរាក់មកជើងមកលើសំទឹកលោកឆ្វេងម្នាក់ម្ដាយលោកឆ្វេងឆ្វេងសងដល់ទឹកទី3ល្មមបាទបន្តិចទៀតបានជ្រាបហើយលទ្ធផលយ៉ាងណាបាទទេសំខាន់មិនមិននេះរាមមានព្រៀបវាយឲ្យអាយ៉ាកណ្ដាលរាប់ទៅលើបាទវិឆ័យមកលើកនៅក្នុងបាទទឹកទី3បាទយើងមើលបាទតើកញ្ចឹងកលើខ្សែរិញបាទជាន់ទី3ហ្នឹងយើងអត់ទទួលយកទៅកញ្ចប់មាត់អត់មានខ້ອຍបន្តិចបាទទៅហើយយើងមើលបាទទើខ្សែរិញទី1ហើយក៏ពីលើបំផុតហ្នឹងក៏តាក់ទៅលើអាទី2បាទរាប់ពីក្រោមឡើងគេហៅថាខ្សែរិញជាន់ទី3ហើយអាលើបំផុតទី4ហើយបើរាប់ពីលើបាទអាទី2បច្ច្រាស់ចុះបច្ច្រាស់ឡើងអរគុណចំពោះវត្តមានរបស់ពុកម៉ែបងប្អូនជនរួមជាតិបាទបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាតាមរយៈការផ្សាយផ្ទាល់ក៏ដូចជាតាមដានទស្សនាផ្ទាល់នៅទីនេះឥឡូវនេះរងចាំមើលលទ្ធផលរបស់អ្នកនេះថាតើបង្គោលក្រហមឬបង្គោលខៀវទេសសំខាន់គូនេះយ៉ាងណា
មកយ៉ាងកដាល់បាននឹងព្រាមហើយបាទបពុខៀវទេសសំខាន់